ឹមហេងថ្ងៃនេះខ្ញុំបរិញ្ញាអ្នកគ្នា edit រូបនៅក្នុងកម្មវិធី Pitu តោះចង់ដឹងថាហ្នឹងហើយអ្នកគ្នាខ្ញុំបរិញ្ញាអ្នកគ្នាអំពីការ edit រូបនៅក្នុងកម្មវិធី Pitu តោះឥឡូវយើងទៅមើលការ edit រូបរបស់ខ្ញុំទាំងអស់គ្នាហ្នឹងហើយអ្នកគ្នាមុនដំបូងគឺយើងចូលទៅកាន់ Play Store ឬ App Store រួចយើងវាយពាក្យថា Pitu អ្នកគ្នាលើហ្នឹងនិយាយអាហ្នឹងមកនៅបន្តមកគឺយើងដែររកវាសិនទៅនឹងឯងអ្នកគ្នាឯងសារទៅខ្ញុំ install download វាហើយឥឡូវចុចលើវាតែម្ដងនេះឥឡូវបន្តមកយើងជ្រើសយកពាក្យថា edit អ្នកគ្នាចូលយក edit ហ្នឹងមកបន្តមកយើងដាក់រូបភាពណាដែលយើងចង់ edit ឧទាហរណ៍ខ្ញុំចង់ edit រូបនេះចោះខ្ញុំចុចលើហ្នឹងបន្តមកអ្នកគ្នាចង់ឲ្យវា edit auto យើងចុចទៅថា auto នេះអ្នកគ្នាអូតូឡៃនេះមិញណាអ្នកគ្នាឥឡូវវាកំពុងតែដំណើរការអ្នកហ្នឹងឯងអ្នកគ្នាតោះអស់នេះនៅឃើញនៅឃើញខុសផ្លាច់ពីមុនតោះមកជិះទៀតថានេះអ្នកគ្នាបើយើងចង់អេឌីតស្មៃឌីតអីនេះនេះ adjustment យើងជិះដល់អាហ្នឹងមកនេះបន្តមកអូសវាមកឲ្យដល់អាចុងផុតគេគឺ selective color យើងជិះលើ selective color ហ្នឹងមកអានេះ lip bubble mode អានេះ skin គេអ្នកគ្នាមកយើងខុសផ្លាច់តាមចឹងគេអ្នកគ្នាស្មៃដាក់អើយអត់សូវសមហ្នឹងយើងខ្មៅចឹងនេះស្មៅគឺដោយសារខ្ញុំ edit ហើយហីអ្នកគ្នាទៅពីឃើញគេអ្នកគ្នាអឺស្មៅនេះវិញគឺ make ឃើញអ្នកគ្នាដោយសារតែរូបញោមមាន make ចឹងវាប្រែតាអាវយើងហីនេះចង់បានដិតពណ៌ស្វាយយូអីអ្នកគ្នាអូខេខុសគ្នាពីមុនឆ្ងាយនេះពីមុនឥឡូវអ្នកគ្នាបន្តមកបើយើងចង់ edit អីផ្សេងជួយឡើងផ្សេងអានេះបើសិនជាយើងចង់ edit អីបន្ថែមទៀតឧទាហរណ៍ edit សាដូចយ៉ាងគេអ្នកគ្នាអូខេណាអ្នកគ្នាវីដេអូយើងមានប៉ុណ្ណឹងហើយជួបគ្នាវីដេអូក្រោយផ្លេចជួយចុច subscribe like សញ្ញារកដឹងអ្នកមួយផង